ចាំទស្សនិកជនសម្រាប់ព័ត៌មានបន្តទៅទៀតនេះគឺទាក់ទងទៅនឹងក្រុមហ៊ុន Smart axita ដែលសាកល្បងកម្មវិធី Internet of Things Challenge ដើម្បីបង្កើតដំណោះស្រាយប្រកបដោយភាពច្នៃប្រឌិតនៅក្នុងវិស័យ Digital អតីតនិស្សិតរបស់កម្មវិធី Smart Start កម្មវិធី Smart Edu និងកម្មវិធី Smart Spark កាលពីថ្ងៃទី 12 ខែតុលាឆ្នាំ 2020 បានចូលរួមកម្មវិធី Internet of Things Challenge ជាកម្មវិធីសាកល្បងដើម្បីស្វែងរកដំណោះស្រាយបែប Digital ក្នុងវិស័យផ្សេងៗដែលកំពុងតែប្រឈមមុខនិងបង្ហាញចំណេះដឹងរបស់ពួកគេទាក់ទងនឹងបច្ចេកវិទ្យា Digital ដ៏សំខាន់មួយ ក្នុងសតវត្សទី 21 និស្សិតជាច័ន្ទសុកសម្បត្តិសមាជិកពីក្រុមជាលិភី Smart Composting និងជានិស្សិតរបស់កម្មវិធីអាហារូបករណ៍ Smart Edu បាននិយាយថា នេះគឺជាបទពិសោធន៍ដ៏អស្ចារ្យមួយសម្រាប់ខ្ញុំនិងក្រុមរបស់ខ្ញុំដែលបានចូលរួមក្នុងកម្មវិធី Smart Lot Challenge ឱកាសនេះគឺមិនត្រឹមតែជួយឲ្យខ្ញុំរៀនជំនាញ Digital ថ្មីដែលកំពុងតែរីកចម្រើនប៉ុណ្ណោះទេ វាក៏អនុញ្ញាតឲ្យខ្ញុំបានអនុវត្តជាមួយនឹងដំណោះស្រាយជាក់ស្ដែងដែលខ្ញុំមិនធ្លាប់បានគិតពីមុនមក លើពីនេះទៅទៀតខ្ញុំបានរៀនសូត្រច្រើនអំពីជំនាញក្នុងការធ្វើការងារជាក្រុមការធ្វើបទបង្ហាញនិងការធ្វើការក្រុមសម្ពាធ លោក Thomas Hun នាយកប្រតិបត្តិក្រុមហ៊ុន Smart axita បានមានប្រសាសន៍ថាពិភពលោកកាន់តែចាប់យកប្រព័ន្ធ Digital កាន់តែលឿនរហ័ស ការកំណត់សម្គាល់បញ្ហាជាក់ស្ដែងដែលអាចដោះស្រាយបានដោយប្រើបច្ចេកវិទ្យា Digital គឺជាជំហានបន្ទាប់ដ៏សំខាន់មួយក្នុងការទាញយកឥទ្ធិពលពីអ៊ីនធឺណិត ដោយសារយើងកំពុងឆ្ពោះទៅកាន់បច្ចេកវិទ្យា 5G យ៉ាងលឿនរហ័សវានឹងផ្ដល់ប្រសិទ្ធភាពខ្ពស់លឿនចាក់គឺល្បឿនកាន់តែលឿននិងបញ្ចេញនូវសក្តានុពលពិតប្រាកដនៃ Internet of Things ដែលអាចយកមកប្រើប្រាស់នៅកន្លែងការងារកសិដ្ឋានសាលារៀននិងទីក្រុងរបស់យើងឲ្យកាន់តែមានប្រសិទ្ធភាពនិងកាន់តែងាយស្រួលក្នុងការភ្ជាប់ទំនាក់ទំនង កម្មវិធី Internet of Things Challenge នឹងត្រូវដាក់បញ្ចូលក្នុងកម្មវិធីអ្នកច្នៃប្រឌិតវ័យក្មេង Smart Start Young Innovator Program ដើម្បីបង្ហាញអ្នកចូលរួមនៅកម្មវិធីបច្ចេកវិទ្យាផ្សេងៗគ្នានិងជួយអាជីវកម្មរបស់ពួកគេឲ្យកាន់តែពេញនិយមក្នុងបណ្ដាបច្ចេកវិទ្យា Digital ក្នុងនាមជាជើងឯកឌីជីថលរបស់កម្ពុជាក្រុមហ៊ុន Smart កំពុងស្វែងរកមធ្យោបាយរៀនសូត្រច្នៃប្រឌិតដើម្បីផ្ដល់ឱកាសអប់រំ Digital ដល់ ជាគឺយុវជនកម្ពុជាតាមរយៈកម្មវិធីសំខាន់ៗរួមមានកម្មវិធី Smart Start និងកម្មវិធីអាហារូបករណ៍ Smart Edu